យោសពលោកម្មហេតោករណាទិវាសោមោខាការោរវិកលំបរពនចន្ទោញៃយោដដ្ឋំសោវិពលំសកលំវិពតោលោកតមំនមតតំសិរសាមុនន្ទំនមតោចនសន្តានតមសន្តានពេតិណោធម្មចលន្តរុជីណោមុនន្តោទិតរុជីណោជីនេន្ត្រមត្តេប្យសកំបេចារិនីចណោរសំមកខបង្កជីលិនីសរស្វតៃមេមកកកបកេភិនីរមតវណាយសសតតសុធនីមុនិន្ទវតនំភោជាកេភិសំពវសុន្ទរីសរណំបាណិណំវិនីមៃហំពិណយតំមណំណមោតេពុទ្ធវិរតោវបមតោសិសាបសិសម្ពិយថាបរិបន្នោស្មេតសមេសរណំភវំញោមប្រករណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រតនត្រ័យដោយប្រកាសថាបានពរនីមកអំបញ្ញមិញនេះនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកប្រគល់វិជាគ្រប់អង្គពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់រូបដែលកំពុងស្ដាប់សំឡេងសព្វសាយប្រធោរបស់ពុទ្ធិកបណ្ឌិតសភានៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាក្នុងកម្មវិធីមង្គលជីវិតតាមគន្លងព្រះពុទ្ធសាសនាសូមគោរពលោកគ្រូទាំងពីរក្នុងបន្ទប់ជាពិសេសលោកតាបណ្ឌិតកុលភេងប្រធានពុទ្ធិកលោកតាលាយពុទ្ធបរិស័ទទាំងអស់ទាំងខ្ញុំប្រកាសថាខ្ញុំនឹងរៀបរាប់ប្រវត្តិរឿងរ៉ាវព្រះពុទ្ធសាសនាដែលជាការរក្សាព្រះពុទ្ធវចនៈដ៏លំបាក់របស់ពុព្វបុរសរបស់យើងដែលបានរក្សាព្រះធម៌ព្រះវិន័យបន្តមកដល់យើងរហូតមកដល់បច្ចុប្បន្ននេះប្រការណាគ្រប់អង្គពុទ្ធបរិស័ទទាំងអស់បានស្ដាប់មកហើយថាមានប្រធារៈជាជនជាតិមនព្រះនាមថាព្រះឧត្តរាជីវដ្ឋៃដែលជាពូជគណៈមោនិកាយដែលបន្តមកអំពីព្រះសោណថេនិងឧត្តរថេដែលព្រះពុទ្ធសាសនានេះបានរីកចម្រើនយ៉ាងខ្លាំងនៅទឹកដីនៃប្រទេសមនហើយក៏ជាទីក្រុងឈ្មោះតថោងសម័យនោះឈ្មោះទីក្រុងតថោងព្រោះហេតុនោះព្រះពុទ្ធសាសនាស្រុកមនហើយនៅស្រុកខ្មែររបស់យើងមិនមានការខុសគ្នាទេសូម្បីការសូត្រប្រធោហ្នឹងក៏ប្រហាក់ប្រហែលគ្នាដោយច្រើនលោកគ្រូណាសំឡេងមននិងសំឡេងខ្មែរសូត្រធោដូចគ្នាទេមានសូរដូចគ្នានឹងឯងវាគ្រាន់ថាចម្លែកប្លែកបន្តិចនៅត្រង់ពេវាទៅជាប៉ោចម៉េចវាទៅជាម៉ោចអាហ្នឹងគ្រាន់តែប្លែកអញ្ចឹងទេមនហើយនឹងខ្មែរហ្នឹងនឹងដូចជាអរហង្គអីទៅជាអរហោងនឹងគេសូត្រអេតេបេសោពកវីអរហោងសម្មាសម្ពុទ្ធោវិជាចរណសម្បន្នោសុគតោលោកាវិទូអនុត្តរោបរិសត្យំបរិសត្តោង
រុសតោងមសារធិសេថេសត្ថាទេវមនុស្សានោងវុតវុទ្ធោភគវីតេដូចយើងយ៉ាងឯងដូចសូត្រពុទ្ធាំងអីមនមិនវិជលិសយើងប៉ុន្តែវាខុសនឹងអាអង្គហើយនឹងអានឹងអេនឹងឯងសអេនឹងគឺខុសហ្មងសអេនឹងតែយើងពុទ្ធាំងសរណង្គកិច្ចាមិយើងចឹងលោកគ្រូណាដល់ពីមនពុទ្ធោងសរណោងកិច្ចាមកធម្មោងសរណោងកិច្ចាមកសង្ឃោងសរណោងកិច្ចាមកដូចបាណាអីដូចយើងយ៉ាងបាណាតេបាតាវេរមណីសិក្ខាបតោងសមាទិយាមកអីឡើងណាតាព្រោះសូវាត្រូវសូនៃការបញ្ចេញឋានអក្សរៈដូចជានិយាយអំពីផ្ចាញ់ជនៈវាសំខាន់នៅលើសូចេញកន្លែងណាណាទោះបីយើងថាធាំងប៉ុន្តែវានៅនឹងឯងពុទ្ធហាំងអាហ្នឹងពុទ្ធហងវានៅនឹងដដែលអាអង្គហ្នឹងវានៅនឹងដដែលហើយសូត្រករណីល្អស្ដាប់ហ៎បើយើងសូត្រករណីយមត្ថកុសលេណយន្តំសន្តំបតិងអភិសមេចាហើយដល់មុនគឺសូត្រករណីយមត្ថកុសលេណយន្តំសន្តំអភិសមោចអភិសមោចាវាត្រូវជាចឹងណាអានឹងមនម្យ៉ាងបកគេដែរខ្ញុំបកណាខ្ញុំឲ្យទៅជក់មនចូលចិត្តអសូរធរស្ដាប់ស្ដាប់ទៅព្រោះហើយបើសិនគេជុំគ្នាវិញសូត្រព្រោះលោកគ្រូលើកតថោងម៉ោចប៉ោចញោចប៉ោចម៉ោចប៉ោចនោះព្រោះដែរតានៅជាបាណាតេបាតាវេរមណីសក្ការបតោងសមាទិយាម៉ោចសមាទិយាម៉ោចសមាធិយមិណហើយដល់ម៉ោចទាំងអស់គ្នាទៅព្រោះថាម៉ោចប៉ោចទុតិយមពេទៅទុតិយមប៉ោចទុតិយមប៉ោចពុទ្ធហោងសរណោងកិច្ឆាម៉ោចទុតិយមប៉ោចធម្មោងសរណោងកិច្ឆាម៉ោចទុតិយមប៉ោចសង្ឃោងសរណោងកិច្ឆាម៉ោចអីព្រោះវាគេថាអានឹងពួកមនក៏សូធោះចឹងឯងពុទ្ធបរិស័ទស្ដាប់វិញលោកគ្រូនេះចេះតែដឹងហ៎ដឹងហ្មងមនុស្សទៅឡប់ទៅនៅទៅស្រុកមនទៅអីដើរពេញតមនហ្នឹងឯងហើយមននៅបុះតបោះកកោកដីហើយជួបមនល្អមើលព្រោះមននឹងខ្មែរយើងភាសាមិនសូវខុសគ្នាទេភាសាស្ដាប់តែនេះលឺហើយបើសិនមនមករៀនខ្មែរចាប់ចេះហ្មងខ្មែររៀនមនក៏ចាប់ចេះដែរព្រោះវាពូចម្បោមួយគ្នាណាលោកគ្រូពូញបោមួយគ្នាខ្ញុំបកណាខ្ញុំអង្គុយនៅនឹងចៃតិយោចេតីចៃតិយោកំពុងនឹងអង្គុយចម្រើនសមាធិរាប់កំភាវនាអញ្ចឹងលើគេនិយាយនេះពីព្រីព្រុព្រីព្រុព្រុ5 6 7 8នាក់ខ្ញុំថាទេពួកញ៉ៃនេះមិនមែនភូមិទេវើយភូមិភាសាវាមិនអញ្ចឹងទេអាពួកនេះមនណាមនក៏សួរមនណាអរតមនបានតែតែនេះកមែកមែគេហៅយើងកមែកមែហ្នឹងគូណាគេថាយើងកមែអូកមែអានេះមនមនគេយើងតែស៊ីបាយមនគេថាស៊ីប៊ីស៊ីបើយស៊ីបើយ
កន្លែងខ្លះទៅស៊ីបីកន្លែងខ្លះទៅស៊ីប៊ីយើងទៅផឹកទឹកមនផឹកតាក់តាក់តាក់អាហ្នឹងតាក់កូនកូនងាអីហ្នឹងមនវាថាកូនង៉ែតកូនង៉ែតកូនង៉ែតអស់ភ្លើងឯងដូចគ្នាសំឡេងអីបាក់ប្រហែលគ្នាជួនជាតិយើងហ្នឹងបើសិនវារៀនមនភាសាញ៉ៃទៅដូចគ្នាយើងតាមលំដាប់ដូចខ្មែរហ្នឹងបែបបាត់មែនតែនកសោធអីប្រមនកសោធជុំគ្នាវិញអូព្រោះវកេណាលើតប៉ោចតោចណោចហ្នឹងឯងអូព្រោះវកេតាហ្នឹងឯងអញ្ចឹងបានព្រះអតរាជីវដ្ឋាយលោកជាជនជាតិមនដែលបាននិមន្តទៅកាន់ប្រទេសស្រីលង្កាក្នុងសម័យនោះបាននាំកូនសិស្សមួយអង្គព្រះនាមថាព្រះឆបតៈដែលជាជនជាតិមននឹងកើតនៅក្នុងឆបតៈក្រៀមនៅក្នុងរដ្ឋឈ្មោះកុសិមរដ្ឋព្រះឧត្តរាជីវមហាថៃលោកនិមន្តទៅកាន់កោះស្រីលង្កាហើយបានជួបប្រាស្រ័យជាមួយវិធរៈផ្សេងផ្សេងស្រីលង្កាដឹងថាលោកជាខ្សែនៃដំណរអំពីព្រះសោណថៃនិងព្រះឧត្តរថៃដែលបានមកបដិស្ថានព្រះពុទ្ធសាសនាក្នុងដែនសុវណ្ណភូមិហើយក៏បាននាំបត្រៃវិរៈនិងអធកថាចូលមកផងដែរដែលតាំងនៅក្នុងស្រុកមនអញ្ចឹងក្រោយមកព្រះឧត្តរាជីវដ្ឋែលោកត្រូវនិមន្តត្រឡប់ទៅកាន់ប្រទេសមនវិញនៅក្នុងពេលនោះព្រះឆបតៈសាមណែដែលត្រូវជាកូនសិស្សរបស់លោកដែលមានអាយុគ្រប់20បានបទូលឧបសម្បត្តិជាព្រះភិក្ខុនៅឯស្រុកស្រីលង្កាហ្នឹងលោកឥតនិមន្តមកទេលោកសុំបន្តការសិក្សាព្រះពុទ្ធវចនៈនៅឯប្រទេសស្រីលង្កាអញ្ចឹងព្រះឧត្តរាជីវមហាថេរក៏និមន្តត្រឡប់មកវិញទើបព្រះឆបតៈលោករៀននៅទីនេះ10ឆ្នាំទើបចប់គម្ពីរបត្រៃវិដកព្រះតកថាហើយលោកបានសរសេរគម្ពីរសង្ខេបវណ្ណនីដីកាព្រះអភិធម្មលោកគ្រូណាព្រះឆបតៈជនជាតិមនហ្នឹងបានសរសេរគម្ពីរព្រះអភិធម្មមួយជាដីកាសង្ខេបរបស់ព្រះអភិធម្មផងដែរហើយពេលដែលលោកត្រឡប់មកលោកគិតថានៅខាងនឹងនិកាយមនហ្នឹងមិនដឹងបួសឲ្យម៉េចមកទេហើយឯងនេះនិកាយសរុយលង្ការបួសតាមគណៈមហាវិហារវាសង្ស័យរឿងគណៈបរកៈរឿងធ្វើសង្ឃកម្មអីវាមិនត្រឹមត្រូវតាមធម៌តាមវិន័យអីវាលំបាកអញ្ចឹងទើបបាននិមន្តមកក៏បានបបួលវធរៈ4អង្គមកជាមួយស្រួលនៅក្នុងកិច្ចការងារធ្វើសង្ឃកម្មជាគណៈសង្ឃលោកគ្រូគណៈសង្ឃក៏ហៅថាមានបញ្ចវគ្គដូចជាទទួលឧបសម្បត្តិកុលបុត្រអីត្រូវមានប្រសង5អង្គអីចឹងហើយលោកសត្វ10ភាសាហើយអាចធ្វើជាព្រះឧបច្ឆាបានហើយអញ្ចឹងបានបបួលព្រះភិក្ខុ4អង្គមានបថេរៈ1អង្គព្រះនាមថាព្រះសៃវលិថែដែលជាអ្នកស្រុកកំណើតក្នុងតាមលតិក្រៀមនៅក្នុងស្រុកស្រីលង្កាហ្នឹងឯងបថេរៈ1អង្គទៀតព្រះនាមតាមលិនទាត់ថែតាមលិនទាត់ថែឬហៅតាមលិនតៈនេះលោកជាព្រះរាជបុត្ររបស់ក្សត្រកម្ពុជាទៀតតាមខ្ញុំប្រកាសណាខ្ញុំមើលពងសាវតានៅក្នុងឆ្នាំនឹងគឺក្នុងរជ្ជកាលនៃព្រះបាទជ័យវរ្ម័នទី7នេះកូនជ័យវរ្ម័នទី7បួសរៀននៅស្រីលង្កាលោកគ្រូចាន់ហ៊ូណាអីអស្ចារ្យដែរណានេះគឺព្រះតាមលិនតតថៃហ្នឹងឯងបថេរៈមួយអង្គទៀតព្រះនាមថាព្រះអនន្តតថៃនិងព្រះរិហុលតតថៃលោកជាជនជាតិកញ្ញរបរៈកញ្ញរបរៈហ្នឹងជនជាតិឥណ្ឌាត្បូងនៅតំបន់កលែងព្រះអនុរុទ្ធតសេកម្ពីអភិធម្មតសង្ឃៈហ្នឹងលោកគឺជាជនជាតិឥណ្ឌាត្បូងហើយ
ចឹងព្រះអនន្តតថៃនិងព្រះរិហុលតថៃនេះលោកជាជនជាតិឥណ្ឌាខាងត្បូងអញ្ចឹងបថេរៈទាំងអស់ហ្នឹងសុទ្ធតែជាទេពតកតរៈជាអ្នកត្រើទ្រូងបីដកទាំង3ហ្មងចេះចាំជំនាញទាំង3ប៉ុន្តែបថេរៈរិហុលហ្នឹងចេះជំនាញជាងគេទៀតលោកបាននិមន្តមកគង់ចាំវស្សាតាមលំដាប់ហើយរហូតមកនៅក្នុងប្រទេសភូមាដែលជាអរិមត្តនគរនៅក្នុងប្រទេសភូមាដែលក្នុងសម័យនោះយើងហៅថាសុវណ្ណភូមិអញ្ចឹងបើយើងគិតមើលក្នុងពុទ្ធសករាជគឺពុទ្ធសករាជ1725នៅក្នុងគណៈដែលបថេរៈមកដល់ពុទ្ធបរិស័ទសាកដកនឹង1725យើងដកនឹង544យើងឃើញគ្រិស្តសករាជហើយកាលណាដែលយើងឃើញគ្រិស្តសករាជយើងអាចឃើញថានៅក្នុងរជ្ជកាលរបស់ស្ដេចអង្គណា1725ហ្នឹងគឺចូលមកសរីឡើងអាចចូលមកភូមិអញ្ចឹងយើងដក544វាស្មើ1181គ្រិស្តសករាជអញ្ចឹងក្នុងសតវត្សទី12ក្នុងសតវត្សទី12ក្នុងឆ្នាំ1181នេះក្នុងចន្លោះហ្នឹងគឺរជ្ជកាលដែលគ្រប់គ្រងរបស់ខ្មែរយើងគឺព្រះបាទជ័យវរ្ម័នទី7នៅក្នុងសតវត្សទី12របស់គ្រិស្តសករាជអញ្ចឹងវានឹងត្រូវក្នុងពុទ្ធសតវត្សទី18អញ្ចឹងលោកគ្រូណាវានៅក្នុងឆ្នាំពុទ្ធសករាជ1725ដូច្នេះពុទ្ធសាសនាត្រូវបានរីករុងរឿងចម្រើនតាំងពីសម័យនោះនៅក្នុងសម័យគេហៅថាជាសម័យពោកាមដែលមានអ្នកប្រាជ្ញរបស់ប្រទេសភូមាចាប់ផ្ដើមរីកចម្រើនយ៉ាងខ្លាំងនៅក្នុងពុទ្ធសករាជ1777និង1793ដែលមានអ្នកប្រាជ្ញកំពូល3ប្រអង្គមានពនាមល្បីដល់សពថ្ងៃនេះជាកំពូលបណ្ឌិតមានព្រះមហាអគ្គបណ្ឌិតតថែព្រះអគ្គបណ្ឌិតតថែនិងព្រះអគ្គវង្សសថែដែលជាចៅរបស់ព្រះអគ្គបណ្ឌិតតថែនឹងក្នុងរជ្ជកាលប្របាទចក្រសវាគឺបានរចនាគម្ពីរវយ្យាករណ៍ល្បីឯកឈ្មោះថាសត្តនីតិសត្តនីតិដូច្នេះយើងឃើញថាអស្ចារ្យណាស់ហើយអ្វីដ៏អស្ចារ្យបំផុតទៅទៀតពុទ្ធសាសនាដែលត្រូវរីកចម្រើនយ៉ាងខ្លាំងដែលលោកអង្គគម្ពីរដែលរចនាគម្ពីរសត្តនីតិលោកអង្គគម្ពីរបាណិនីគម្ពីរសិទ្ធិន្ទ្រកោមុតិកាដ្រន្ទ្រតកសៈជាច្រើនរហូតដល់មានប្រសូត1347សូត្រនៅក្នុងគម្ពីរសត្តនីតិនឹងគឺជាស្នាដៃដំបូងរបស់ជនជាតិភូមាតែម្ដងបាទហើយយើងបានដឹងហើយថាជនជាតិមនត្រូវបានងើបរើបំរះអំពីពួកថៃយ៉ៃក្រោយអំពីសម័យដែលពួកកាមវិនាសទៅដោយសារពួកម៉ង់ហ្គោលវាយកំទេចរចនាបថនឹងត្រូវបានរៀបចំការគ្រប់គ្រងដោយសម័យពួកអង្វាក់ពួកអង្វាក់នេះក៏ត្រូវវាយដោយពួកថៃយ៉ៃហើយមនក៏អាចងើបខ្លួនឡើងជាប្រទេសមួយក្រោយអំពីអស់ស្ដេចតាំងពីសម័យប្របាទមនោហាដែលត្រូវស្ដេចអនុរដ្ឋាឬអនុរដ្ឋកំចាត់នឹងអញ្ចឹងប្របាទរាមាធិបតីស្រីបវរមហាធម្មរាជាទរាជឬក៏ហៅប្របាទធម្មជាតិដីនឹងលោកជាពហុសោតអ្នកត្រើទ្រង់សុទ្ធគុណចេះចាំបីដកទាំង3លោកគ្រូអើយស្ដាច់ប៉ុនចេះណាតកសាសជាករណសាសឆន្ទសាសសង្ស្ក្រឹតអលង្ការសាសអីយើពីជំនាញហ្មងស្ដាច់នឹងរៀន3ដកអធិកថាដីកាខ្ទេចហ្មងអូ
អស្ចារ្យមិនដឹងចាំនិយាយប្រវត្តិស្ដេចនឹងបន្តិចនៅខាងមុខអំពីពុទ្ធសាសនាដែលរីកចម្រើននៅក្នុងប្រទេសម៉ອນនៅក្នុងរឿងប្រទេសម៉ອນលោកគ្រូណាប៉ុន្តែអ្វីដែលសំខាន់ខ្ញុំបកណាខ្ញុំនិយាយពីរឿងពុទ្ធសាសនាយើងម្សិលមិញមកដល់សម័យអង្គរបាទមកដល់សម័យអង្គរដូច្នេះនៅក្នុងសម័យអង្គរទូបីថាប្របាទជ័យប្រមាណទី7ព្រះអង្គគឺជាក្សត្រមួយដែលមានការគោរពកោតក្រែងក្រៃលែងចំពោះព្រះពុទ្ធសាសនាដែលមានការគោរពលោកេស្វរៈជាធំលោកេស្វរៈព្រះនាងរូបសំណាក់លោកេស្វរៈក្តីប្រាជ្ញាបារមីតាក្តីគឺថាទោះបីជាទ្រង់ជាអ្នកគោរពកោតក្រែងទៅលើព្រះពុទ្ធសាសនានឹងយ៉ាងធំបែបហ្នឹងក៏ដោយប៉ុន្តែសំខាន់បំផុតគឺព្រះអង្គទ្រង់មានកូននេះទៅរៀននៅស្រីលង្កាដូច្នេះខ្ញុំបកណាខ្ញុំគិតថាវាប្រកាសជាអាចមាននៅអ្នកទៅបន្តការសិក្សារៀនសូត្រយើងបានដឹងថាប្របាទជ័យវរ្ម័នទី7ព្រះអង្គទ្រង់ឡើងសោយរាជ្យនៅក្នុងពុទ្ធសករាជ1724ដែលព្រះអង្គឡើងគ្រប់រឿងរាជជាស្ដេចបាទ1724ត្រូវនឹងគ្រិស្តសករាជ1181គឺចំពេលដែលព្រះពុទ្ធសាសនាស្រីលង្កាមកប្រទេសស្ថាននៅក្នុងប្រទេសនៅក្នុងប្រទេសភូមានៅក្នុងប្រទេសភូមានិងប្រទេសម៉នគ្រូណាមាននៅក្នុងគ្រិស្តសករាជ1181នោះគឺជាសម័យកាលដែលស្ដេចជ័យវរ្ម័នទី7ឡើងសោយរាជ្យហើយហើយព្រះអង្គមានកិត្តិនាមល្បីល្បាញបំផុតនៅក្នុងពងសាវតាខ្មែរជាពុទ្ធសាសនិកដ៏ឆ្នើមដែលព្រះអង្គគោរពទៅលើព្រះពុទ្ធសាសន៍លោកេស្វរៈនិងប្រាជ្ញាបារមិតាតាមក្រសែប្រវោបិតានិងមានការគោរពប្របីនីទេវរាជតាំងអំពីបរាណកាដែលរូបទេវរាជទាំងឡាយដែលត្រូវបានកសាងឡើងតាំងតែពីសម័យភ្នំមហិន្ទ្របរពតរបស់ប្របាទជ័យវរ្ម័នទី2ក៏នៅមានការគោរពប្រវេណីដែលជាប្រវេណីបុរាណមកនឹងប៉ុន្តែព្រះអង្គទ្រង់បែរត្រឡប់ពីការគោរពទេវរាជនឹងមកគោរពចំពោះពុទ្ធរាជទៅវិញព្រះអង្គសពព្រះហរតីចំពោះទឹកអមរិតនៃព្រះសម្មាសម្ពុទ្ធគឺព្រះសក្យមុនីអញ្ចឹងបាននៅក្នុងសម័យកាលរបស់ព្រះអង្គពុទ្ធចក្ររុងរឿងអាណាចក្ររុងរឿងយ៉ាងខ្លាំងព្រះអង្គគឺជាក្សត្រមួយដ៏អង់អាចបំផុតហើយសំបីតែទ្រង់ខ្លួនឯងក៏ប្រាថ្នាខ្លួនជាព្រះពុទ្ធសាសន៍មួយអង្គដើម្បីចម្លងសត្វឲ្យចេញចាក់ទុកផងដែរយើងបានឃើញថាក្នុងរជ្ជកាលរបស់ព្រះអង្គប្របាទជ័យវរ្ម័នទី7ព្រះអង្គបានកសាងនៅរាជឋានដែលមានកម្ពស់ខ្ពស់ត្រដួយត្រដំស្កឹមស្កៃសត្វសង្ឃតែជាលោកេស្វរៈសមន្តមុខប្រណិតបិទ្ធពៈកណ្ដាលសំឡឹងចោះក្រមហើយពភៈញញឹមស្រស់ប្រំប្រៃដែលគេហៅថាញញឹមបែបសិល្បៈអង្គរហើយគង់មើលទៅឃើញហាក់បីដូចជាព្រះអង្គជ័យវរ្ម័នទី7ជាអង្គប្រពោរិស័តលោកេស្វរៈសិយោះចោះឋានអំពីសុខាវតីមើលក្រសាមនុស្សលោកអញ្ចឹងនឹងដែលយើងតាមមើលការកសាងរបស់ព្រះអង្គទៅលើប្រាសាទធំធំជាពិសេសលោកេស្វរៈដែលមានមុខទាំង4នៅឯប្រាសាទបាយ័នដែលយើងហៅថាព្រះព្រំព្រះព្រំតាមកពិនមិនមែនរូបព្រះព្រំទេទៀតនៅប្រាសាទបាយ័នហ្នឹងគឺរូបព្រះពុទ្ធសាសន៍លោកេស្វរៈដែលមានសមន្តមុខគឺមុខទាំង4ហ្នឹងឯង
ព្រះអង្គបានកសាងនៅប្រាសាទបន្ទាយក្តីប្រាសាទតព្រំប្រាសាទប្រខ័នបាយ័នបន្ទាយពេទ្យជាអរុក្ខសាលាតាមថ្នល់ធំដែលបានកសាងអំពីមហានគរទៅភិម៉ាយពីដើមយើងមានមហានគរយើងទៅរហូតដល់ប្រាសាទភិម៉ាយបាទប្រាសាទភិម៉ាយយើងនៅនឹងភ្នំរុងណាភ្នំរុងហ្នឹងគឺមានប្រាសាទខ្មែរយើងមួយនឹងដែរដែលទ្រង់បានធ្វើផ្លូវយ៉ាងធំទៅដល់នឹងឯងទៅដល់ភិម៉ាយហើយនឹងធ្វើផ្លូវរហូតទៅដល់ប្រទេសចម្ប៉ាហើយតទៅរហូតទៅដល់តព្រំតលេបទីអីហ្នឹងប្រាសាទមួយនៅបន្ទាយឆ្មាថ្វាយព្រះស្រីន្ទ្រកុមារជាវិរិយបុត្រនិងស្ថានទីរតីច្រើនទៀតព្រោះស្រីន្ទ្រកុមារនេះត្រូវធ្វើសង្គ្រាមជួយស្ដេចមុនដើម្បីធ្វើសង្គ្រាមជាមួយនឹងចាមនឹងព្រះអង្គត្រូវសោយទីវង្គត់អញ្ចឹងទ្រង់ក៏បានកសាងនៅប្រាសាទនគរវត្តមួយបាទប្រាសាទនគរវត្តប្រាសាទមួយនៅបន្ទាយឆ្មានឹងដាក់បានាមថាស្រីន្ទ្រកុមារបាទស្រីន្ទ្រកុមារដែលជារាជបុត្រព្រះអង្គដែលត្រូវសក្ដិនៅក្នុងការធ្វើសង្គ្រាមដែលជាកូនជាមួយនឹងព្រះនាងជាយាទីវីកូនប្រពន្ធទី1នោះបាទជាមហេសីទី1ហ្នឹងហើយព្រះអង្គបានកសាងប្រទេសកម្ពុជាឲ្យคล้ายទៅជាស្ថានសួគ៌និងជាកន្លែងដែលប្រជាជនគោរពកោតក្រែងដល់ទេវតានិងព្រះពុទ្ធសាសនាយ៉ាងធំនឹងដែលតាមដែលយើងបានឃើញមកហើយអ្វីដែលយើងបានសង្កេតគឺពុទ្ធសាសនាយើងមានទំនាក់ទំនងយ៉ាងច្បាស់លាស់ជាមួយនឹងប្រទេសស្រីលង្កាប្រទេសស្រីលង្កាដោយតែខ្ញុំប្រកាសណាខ្ញុំបាននិយាយអំបញ្ញមិញជាភាសាបាលីជាកម្ពីចរិតកល្យាណីដែលត្រូវបានចារដោយព្រះបាទរាមាធិបតីសរីបរមមហាធម្មរាជឬហៅព្រះបាទធម្មចិត្តដីជាស័ក្តិនៃប្រទេសមើនគង់នៅក្នុងទីក្រុងហង្សាវតីនគរនឹងបានរៀបចំពុទ្ធសាសនាត្រឹមត្រូវបានចារប្រវត្តិរឿងនឹងឡើងគេហៅសិលាចារឹកនឹងឈ្មោះចារឹកកល្យាណីក្នុងពុទ្ធសករាជ2002បាទក្នុងពុទ្ធសករាជ2002អញ្ចឹងរួមជាមួយនឹងពងសាវតារបស់មើនជាភាសាបាលីឈ្មោះកម្ពីសាសនវងនឹងថាព្រះអង្គមានរាជបុត្រមួយអង្គដែលទៅរៀននៅសរីលង្កានឹងឯងដែលទៅរៀននៅសរីលង្កានឹងឯងអញ្ចឹងយើងអាចឃើញយើងអាចឃើញជាភាសាបាលីនឹងត្រង់ចំណុចថាអេវង្គបណៈចន្ទិតវាតាមលតិគាមវាសនាសៃវលតិរេណកម្ពុជារញ្ញោពតភូតេណតាមលិនទតិរេណកញ្ចេបុរៈវាសនាអនន្តិធេរណៈរាហុលៈធេរណៈចាតិអិមេហេចតោហេធេរហេសទ្ធង្នីវិយៈបច្ឆាកេនកិច្ឆេតេចធេរាបរិកតរាហេសុងទេខាធម្មសម្បន្នាចៈការព្រះឆបដតថែគិតយ៉ាងនេះហើយក៏ត្រឡប់មកពុកាមនគរគឺប្រទេសភូមិរួមជាមួយប្រទេសរា4អង្គមានព្រះសិវលិថែអ្នកនៅក្នុងតាមលិទ្ធិក្រៀមព្រះតាមលិនតតថែដែលជារាជវត្តរបស់ក្សត្រកម្ពុជាព្រះអនន្តតថែនៅក្នុងកញ្ចរបុរៈព្រះរាហុលថែនៅក្នុងកញ្ចរបុរៈដែរដូច្នេះយើងឃើញថានៅក្នុងសម័យនោះក៏មានទំនាក់ទំនងរវាងព្រះពុទ្ធសាសនាខ្មែរជាមួយនឹងប្រទេសស្រីលង្កាផងដែរដែលព្រះអង្គទ្រង់មាននៅរាជបុត្របានទៅសិក្សារៀនសូត្រចំពោះព្រះពុទ្ធសាសនានៅក្នុងទីនោះអញ្ចឹងយើងអាចឃើញបើសិនបើយើងមើលនៅក្នុងសក្តីនៃច
ឆ្នាំដែលលោកសកុតថាប្រតាមលទ្ធថាលោកសកុតនៅក្នុងឆ្នាំណាយើងគិតមើលមកយើងអាចឃើញបានដូចជាការសកុតរបស់ប្រតាមលទ្ធថាភាសាបាលីថាតាមលទ្ធថេរោបេយេវជីវង្សាសនាំងបកណតវៈអដ្ឋនវតាធិគេបញ្ចវសសតេកាលេកាលមកាសេក៏ព្រះតាមលិនតតថេទំនុកបម្រុងព្រះពុទ្ធសាសនាអស់មួយជីវិតបានធ្វើកាលកិរិយាក្នុងកាលសក្ការៈកាលយុគគឺចលសក្ការៈ598ត្រូវនឹងពុទ្ធសក្ការៈ1780ដូច្នេះត្រូវនឹងគ្រិស្តសក្ការៈ1237អញ្ចឹងលោកត្រូវសកុតនៅក្នុងឆ្នាំពុទ្ធសក្ការៈ1780ឥឡូវយើងមើលព្រះតាមលិនតតថែដល់លោកសកុតលោកគ្រូចាន់ហ៊ូណាដល់លោកអស់ជីវិតនៅក្នុងពុទ្ធសក្ការៈ1780ឥឡូវយើងដកឲ្យ4544យើងនឹងឃើញថាអឺ1236បាទ1236ដូច្នេះយើងអាចវិភាគថានៅក្នុងសម័យនោះព្រះពុទ្ធសាសនាថេរវាទក៏បានហូរចូលមកកាន់ប្រទេសកម្ពុជាយើងតាមរយៈព្រះតាមលិន្ទៈផងដែរដែលជារាជបុត្ររបស់ក្សត្រកម្ពុជាដែលនៅក្នុងរជ្ជកាលរបស់ព្រះបាទជ័យវរ្ម័នទី7ដែលជាព្រះពុទ្ធសាសនាបែបថេរវាទជាគណៈមហាវិហារមកអំពីវត្តកល្យាណីវត្តកល្យាណីដូច្នេះយើងអាចឃើញអំពីអ្វីអ្វីដែលព្រះបាទជ័យវរ្ម័នទី7ទូបីជាទ្រង់គោរពរាប់អានទៅលើព្រះពុទ្ធសាសនាមហាយានប៉ុន្តែអាចក្រៃអំពីចុងរជ្ជកាលព្រះអង្គក៏អាចមានការគោរពកោតក្រែងទៅលើព្រះពុទ្ធសាសនាថេរវាទក៏អាចថាបានព្រះបាទជ័យវរ្ម័នទី7ទ្រង់ប្រកបដោយមហាករុណាយ៉ាងម៉េចខ្លះយើងអាចមើលឃើញនៅសិលាចារឹកដែលរាជបុត្ររបស់ព្រះអង្គទ្រង់បានចារទុកបាទមានការចារទុកនៅសិលាចារឹកប្រមាណជាកំណត់ហេតុដែលបានចារទុកនិយាយពីសិលាចារឹកថាពុទ្ធយាស្វីរកការិតំវិរិទ្ធវំមត្តវាមរៈទុសិដំមត្តយានៈមរតវាយយោឌីសបេមជាមរាដំអវិរាមនឹងយើងអានអញ្ចឹងបាទបុមមករិតិករិតិករិតិករិតយៈបរណង្កយោការោតវរមមសង្ស្ក្រិតនឹងវ៉ាអារអ្នកស្ដាប់ក៏ស្ដាប់បានអានខ្មែររមងទៅហ៎មែនទេលោកគ្រូណានឹងអានស្ដាប់លុំព្រមអរអានចុងក្រោយទេរស្ត្រឌ្រុខាងហ៊ីផាគ្រីណងទុខាងទុសខាងទុណាដវណៈចេះមកណាបាទណាទ្រង់ព្រះបាទជ័យរ៉ូម៉ាន់ទី7ជ្រាបតផែនដីព្រះអង្គដែលទ្រង់បានកសាងឲ្យคล้ายទៅជាឋានសួគ៌ដោយព្រះប្រាជ្ញាត្រូវមរណៈប្រទូហើយទ្រង់ដឹកនាំយកទឹកអមរិតជាភេសជ្ជៈដើម្បីញ៉ាំងសត្វដែលត្រូវស្លាប់កុំឲ្យស្លាប់ទៀតគឺឲ្យបាននៅអមតៈមហានិព្វានអាហ្នឹងមួយគាថាដែលរៀបរាប់ប្រវត្តិរឿងរ៉ាវនៅក្នុងទី10បាទទ្រង់បានកសាងកលយុគនេះឲ្យបានជាយុគការីក
ដូចជាកាលករិទ្ធយុគទ្រង់បានតជើងគោគឺសុចរិតធោដែលបាក់ឲ្យមានអង្គបរិបោគ្រប់អង្គទាំង4ឡើងវិញព្រោះជើងគោគឺសុចរិតធោទាំង3នេះត្រូវទោសក្នុងយុគទាំង3គឺករិទ្ធយុគត្រិតយុគនិងទ្វាបរិយុគប្រទូឲ្យបាត់ហើយរាជពេទ្យក្នុងអតីតកាលរសាពំបានគោជ័យគឺសុចរិតធោព្រះអង្គដែលទ្រង់កសាងឲ្យមានគ្រប់ទាំង4ឡើងវិញហើយឈ្នះនៅគោគឺទុច្ចរិតធោនៃអរិន្ទរាជដតីទាំងអស់ហើយឋិតនៅលើលានគឺត្រៃភពបើកមាត់យ៉ាងធំបលើនៅសិលលាតដ៏ខ្លាំងថាសុចរិតសុចរិតសុចរិតសន្តិភាពសន្តិភាពសន្តិភាពអានឹងពាក្យចានិយាយពីគុណបាត់ជ័យមន្តទី7ណានៅប្រាសាទប្រខ័ណ្ឌលោកគ្រូណាមិនមែនខ្ញុំថាណាបាទបកប្រែកាពិតពាក្យហ្នឹងមិនមែនវរមន្តទេយើងហៅតាមបរង្គលោកគ្រូចានុសួរពីវរមន្តអានតែត្រូវទៅវរមៈវរមៈប្រែថាជាគ្រឿងការពារក៏បានប្រែថាអើក្រោះក៏បានដែរវរមៈហ្នឹងណាអញ្ចឹងក៏បានឈ្មោះលោកឈ្មោះជ័យណាឈ្មោះជ័យអញ្ចឹងបើថាជ័យវរមន្តមានន័យថាព្រះអង្គទ្រង់មានជ័យជំនះជាគ្រឿងការពារអីចឹងទៅវរមៈអញ្ចឹងបានជាយកព្រះនាមស្ដេចទាំងអស់មកខាងក្រោយមកគឺជ័យវរមៈជ័យវរមៈជ័យវរមៈក៏ហៅវរមៈដសេវើមើចឹងមើហើយរើបានអានថាវរមៈវរមៈប៉ុន្តែភាសានឹងបរាំងវាអានអត់ច្បាស់ទេដល់បរាំងអានច្បាស់បរាំងអានវរមន្តហើយយើងក៏អានថាវរមន្តតាមបរាំងទៅប៉ុន្តែអានតាមខ្មែរថាប្របាទជ័យវរមៈយ៉េអានឹងចឹងឯងបាទបាទអរគុណគ្រូចន្ទហូគាត់សួរឆ្លើយតិចតាមប៉ុន្តែព្រោះមិញសុចរិតសុចរិតសុចរិតសន្តិភាពសន្តិភាពសន្តិភាពនឹងព្រោះណាលោកគ្រូណាបាទជ័យមន្តនិវលណាទ្រង់ខ្លោចផ្សាក្រៃលែងចំពោះរោគនៃជនដែលមានរាងកាយជាប្រជាជនរបស់ព្រះអង្គជាងព្រះអពាតផ្ទាល់ព្រះអង្គព្រោះថាទុករះជាទុកនៃអ្នកគ្រប់គ្រងគឺបរិជាទាំងឡាយពុំមែនចំពោះទុកផ្ទាល់ប្រវកាយរបស់ព្រះអង្គឡើយណែព្រោះហើយគ្រូកលែងពាក្យអំបាញ់មិញគេថារស្ត្រៈទុកកាំងហ៊ីប្រក្រីនឹងទុកខាងទុសកាន់ទុណាតវណៈប្រែមកបាញ់មិញណាប្រែមកថាប្រែមកថាទ្រង់ខ្លោចផ្សាក្រៃលែងចំពោះរោគនៃជនដែលមានរាងកាយជាប្រជាជនរបស់ព្រះអង្គជាងព្រះអភិបផ្ទាល់ព្រះអង្គព្រោះថាទុករាជជាទុកនៃអ្នកគ្រប់គ្រងគឺព្រះរាជាទាំងឡាយពុំមែនចំពោះទុកផ្ទាល់ប្រវកាយព្រះអង្គឡើយដូច្នេះយើងបានឃើញកំណត់ហេតុទាំងអស់នឹងយើងអាចសន្និមត់ថាពុទ្ធសាសនាថេរវាទអាចហូរមកក្នុងសម័យកាលព្រះអង្គឬចុងសម័យកាលរបស់ព្រះអង្គបានព្រោះហេតុនេះបានយើងអាចនិយាយអញ្ចឹងព្រោះតាមឯកសាររបស់ចិនដែលកំណត់កត់ត្រាទុកដោយលោកជីវតគួនជារាជទូតរបស់ប្រជើក្រុងចិនដែលបានមកកាន់មហានគរនៅក្នុងពុទ្ធសករាជ1839គ្រិស្តសករាជ1296នៅក្នុងដើមសតវត្សចុងសតវត្សខាងដើមអានេះខាងចុងសតវត្សទី13ហើយបាទដែលជីវតគួនមកគាត់ជាជនជាតិចិនទេប៉ុន្តែគាត់មករហូតមកដល់ទន្លេមេគង្គរហូតដល់ចេញទៅតាម
ទៅតាមទលេសាបតាមអីទៅស្រាប់ទៅដល់ខេត្តសៀមរាបទៅទៅឃើញប្រាសាទហ្នឹងគាត់ស្មានតែឆ្លងកាត់ទ្វីបឯតាជុំអញឆ្លងទ្វីបពិភពលោកទៅប្រទេសទៅទ្វីបផ្សេងហ្នឹងយ៉ាងព្រោះមកដល់ឃើញអង្គរហ្នឹងវាជ្រាលជ្រាលវាស្អាតមិនដែលឃើញហ៎ស្មានតែឆ្លងកាត់ពិភពលោកបាទហើយកុំកាត់ទ្វីបពិភពលោកហ៎ក៏ពិតមិនមែនទ្វីបណាប្រទេសខ្មែរណាជីវតគួនអញ្ចឹងបានជីវតគួនគាត់បានរាយការណ៍ទុកក្នុងឯកសារគាត់ថានៅខាងចុងនៅខាងចុងខាងដើមពុទ្ធសតវត្សទី3ហ្នឹងមានព្រះភិក្ខុសង្ឃដែលលោកកោប្រកេះហើយប្រដាប់ត្រៃចីវរជាបែបរបស់សមណៈដែលផ្សេងអំពីពួកមហាយានក្រឹងចីវរជាងស្មាមកខាងនៅស្មាស្ដាំទំនេរដើរជើងទៅទេវិហារប្រក់ក្បឿងក្នុងវិហារមានព្រះពុទ្ធរូបសក្យមុនីព្រះពុទ្ធរូបនៅក្នុងវិហារធ្វើពីសម្រិតមិនមានជੂੰស្គើទេឆាន់ត្រីសាច់មិនឆាន់សូរាទេឆាន់មួយថ្ងៃតែម្ដងក្នុងវត្តអារាមមិនមានផ្ទះបាយទេភិក្ខុសាមណេរនិមន្តបណ្ឌបាទសោធោកម្ពីចាដាក់ស្លឹករឹតបរិជាទ្រង់ព្រះគ្រូកិច្ចការធំធំនិងភិក្ខុសង្ឃមិនមានភិក្ខុណីទេដូច្នេះយើងអាចឃើញថាក្នុងកំណត់ហេតុរបស់ចិនជីវតគួនដែលបាននិយាយជាប់តាក់ទងនឹងរឿងព្រះពុទ្ធសាសនាស្រុកខ្មែរយើងនៅខាងចុងនៅខាងចុងចុងសតវត្សទី13នេះយើងអាចឃើញថាពុទ្ធសាសនាដែលអាចរីករុងរឿងចម្រើនអញ្ចឹងវាទាល់តែមកអំពីតាំងអំពីឆ្នាំដែលព្រះតាមវលិនតតថែនឹងឯងដែលលោកនាំចូលមករបស់គណៈមហាវិហារនឹងឯងទើបវាអាចរីកចម្រើនមកបានវាមិនអាចសុខសុខក្នុងរយៈកាលជិត100ឆ្នាំហើយធ្វើឲ្យពុទ្ធសាសនារីកចម្រើនរហូតដល់ទទួលស្គាល់នៅក្នុងព្រះរាជវាំងបានទេមិនអញ្ចឹងលោកគ្រូណាវាទាល់តែរៀងរីកដោះដាអញ្ចឹងវាអាចមានអាយុកាលពីព្រោះក្រោយអំពីប្របាទជារម័នទី7ទៅក៏នៅតែមានពុទ្ធសាសនាបែបថេរវាទរីកលូតលាស់ដោះចម្រុងចម្រើនឡើងដែលគេស្គាល់តាមរយៈលោកតាជីវតគូនតំបញ្ញមិញដែលតែសេរៀបរាប់បំបញ្ញមិញនេះដូច្នេះយើងអាចឃើញថាក្រសែនៃគណៈមហាវិហារជាថេរវាទបានហូរចូលមកជ្រួតជ្រាបយ៉ាងខ្លាំងដល់ទៅព្រះមហាក្សត្រខ្មែរព្រមទាំងមន្ត្រីរាជការនិងប្រជាជនទូទៅផងយើងអាចមើលនៅក្នុងពុទ្ធសករាជ1839នៅក្នុងសម័យនេះហើយដែលគេកំពុងបំបែករដ្ឋលោកគ្រូ1839 1800តិចហ្នឹងហើយដែលប្រទេសឡាណាបំបែកខ្លួនជាអាណាចក្រឡាណាសុខខោតីបំបែកខ្លួនជាសុខខោតីអយុធជាគេបំបែកខ្លួនគេជាប្រទេសមួយមួយនោះណាអាហ្នឹងគឺក្នុងសម័យ1700 1830ជាងអីហ្នឹងនៅក្នុងហ្នឹងគឺគ្រិស្តសករាជ1196បើយើងមើលតាមឯកសាររបស់ជីវតគួន1296អញ្ចឹងវាជិត100ឆ្នាំមុនវាជិត100ឆ្នាំមុនដែលជីវតគួនទៅអញ្ចឹងនៅក្នុងសម័យកាលហ្នឹងក្នុងរាជប្របាទស្រីន្ទ្រវរ្ម័ននេះឬហៅស្រីន្ទ្រវរ្ម័ននេះបរិជាអង្គនេះទ្រង់ជ្រះថ្លាក្នុងព្រះពុទ្ធសាសនាយ៉ាងខ្លាំងណាស់ហើយព្រះអង្គបានថ្វាយនៅស្រុកមួយសម្រាប់កសាងវត្តអារាមឧទ្ទិសចំពោះព្រះពុទ្ធសាសនាហើយដោយអំណាចសក្តិជ្រះថ្លានឹងព្រះអង្គបានសិក្សាប្រត្រៃវិដកអធិកថាដីកាជ្រះថ្លានឹងពុទ្ធសាសនា
ក្រោយមកបានលះបង់រាជសម្បត្តិឲ្យកូនឡើងសោយរាជខ្លួនឯងនឹងចេញបួសជាភិក្ខុសង្ឃណាលោកគ្រូណាស្ដេចនឹងស្ដេចខ្មែរនឹងដល់ម្លឹងទៀតនៅក្នុងពុទ្ធសករាជ1839គ្រិស្តសករាជ1196ហ្នឹងបានយើងឃើញក្នុងរាជព្រះអង្គកើតមានសិលាចារឹកជាភាសាបាលីបែបថេរវាទមុនគេបំផុតដែលព្រះអង្គទ្រង់បានចារទុកដើម្បីឲ្យកុលបុត្រខ្មែរដឹងអំពីដំណងនៃព្រះពុទ្ធសាសនាគណៈថេរវាទរបស់ខ្មែរយើងមានភាសាបាលីថាអានេះខ្ញុំសូមស្វាគមន៍ជាបាលីវិសុទ្ធមវិសុទ្ធិនឹងសុទ្ធិសម្បាបកញ្ជានឹងធម្មចរិយសង្ឃញ្ចៈសតតੰងសិរសានមេសិរិសិរន្តវរមកយភូពេសោគុណភូសណោយសោតរបុរេអាសេមង្គលន្តុយមន្តុយនីអ្នកបកិយមកចន្ទិមហិអាសិនីតរកាទ្វីតេរវិវិរមហេតតេយេយិមេតៃតេទ្វិបាតកេសេរេសរន្តមូលិសាមហាថេរសាធិមតោសេរេសរន្តរតនាគិមមេតមតិមូទីសេរមាលិនីរតនាលក្ខៃនិមឧបាសិកាសទ្ធិតិគុណសម្បណោរាជាអលង្ការបាលកាបេសិតាទេនករតវាវិហិរមិតសាបុណៈបរិខញ្ចតតាកញ្ចាខកខណាបេនតៃតតោបរំចន្ទគិយមេចន្ទមិហិភូបាតិបតេបេសិតាពុទ្ធរូបណ្ណបពេតវាទិសាទិសាតិកេអាទិវិកលលកិយមញ្ចាទាំងទៀមមវយហគមកំតល័យសទ្ធាលកិយមញ្ចាអ្នកតយគ្គគិមកញ្ជីមេពន្ធិនតោកេតសីមាយោសមន្តដ្ឋតិសសុចាពុទ្ធពោជិយចាទិសេភូបាតិបតិធម្មិកោសេរេសិរន្តរតនៈគិមកេតានមន្តរេអត្ថបណ្ណីកេតានីជាចាកានីមតិបយីទាំងអស់មាន10គាថាដែលសម័យហ្នឹងត្រូវបានចារឡើងដោយរាជការរបស់ព្រះបាទស្រីត្រីន្ទ្រវរ្ម័នអាចជាស្ដេចចុងក្រោយរបស់អង្គរហើយទៀតស្ដេចចុងក្រោយរបស់អង្គរហើយព្រោះចិត្តដល់ពុទ្ធសតវត្សខាងចិត្តដល់ខាងដើមពុទ្ធសតវត្សទី13ហើយចំណាចារនឹងជាភាសាបាលីដែលបានកត់ត្រាទុកនៅផ្ទាំងថ្មរបស់អង្គរហើយក៏បានសរសេរថាខ្ញុំសូមនមស្ការចំពោះប្រជញ្ញស្រីដ៏បរិសុទ្ធដែលផ្ដល់នៅសេចក្តីបរិសុទ្ធដល់ជនបរិសុទ្ធទាំងឡាយផងចំពោះព្រះធម៌ផងចំពោះព្រះសង្ឃផងដោយសេរសាគឺត្បូងអស់ការមិនដាច់ព្រះរាជាអង្គនេះប្រដាប់ដោយព្រះអង្គដោយគុណសម្បត្តិគ្រប់ប្រការទ្រង់មានព្រះនាមថាព្រះបាទសិរិសិរន្តវរមៈបានឡើងសោយរាជក្នុងយសោតរបុរៈយសោតរបុរៈហ្នឹងគឺអង្គរវត្តហ្នឹងលោកគ្រូណាបាទបន្តិចមិនដឹងទេយសោតរបុរៈហ្នឹងនៅណាទៀតសួរទៀតចប់ហើយយសោតរបុរៈហ្នឹងគឺអង្គរវត្តហ្នឹងឯងទីក្រុងហ្នឹងឯងក្នុងឆ្នាំអន្ទៈយមៈអន្ទៈមង្គលៈអញ្ចឹងអន្ទៈវាស្មើនឹងលេខ1
ព្រោះព្រះអិននៅឋានព្រះអិនមានតែមួយទេយមៈគឺមានលេខ2អន្តៈលេខ1ទៀតមង្គលៈមង្គលមាន8អញ្ចឹងយើងអាចមើលថាទ្រង់បានឡើងសោយរាជ្យនៅក្នុងឆ្នាំ1218សកៈ1218សកៈនៅក្នុងសករាជប៉ុណ្ណឹងគឺប្រើជាមហាសករាជ1218ក្នុងឆ្នាំចន្ទៈយមៈអគិណភៈអចន្ទៈមួយដែរប្រច័នមានតែមួយទេយមៈ2អគិភ្លើងវាមាន3ភ្លើងវាមានរាគអគិទោសអគិមហាគិអញ្ចឹងវាបានដល់លេខ3អ្នកភៈបានដល់លេខ0អញ្ចឹងគឺនៅក្នុងឆ្នាំ1230សករាជមហាសករាជប្រកបតដោយអសវិន័យអ្នកខត្តរិទ្ធអសវិន័យដែលវាសាបាលីអំបញ្ញមិញនិយាយថាអសេនៃតរខវាអសេនៃតរកានទ្វីទេនេះអ្នកផតគិយមចន្ទមីអសេនៃតរខវានវីទេនេះកន្លែងហ្នឹងលោកគ្រូណាអញ្ចឹងគឺសម័យហ្នឹងគេចេះតារាសាស្ត្រច្បាស់គឺប្រកបដោយអសន័យអ្នកខត្តរិទ្ធអសវិន័យអសវិន័យអ្នកខត្តរិទ្ធរវិវរៈអីគេរវិវរៈលោកគ្រូមើលមើលលោកគ្រូហេតុហំស្អីគេរវិវរៈថ្ងៃអាទិត្យអត់ដឹងថ្ងៃអាទិត្យទៀតរវិហ្នឹងថាថ្ងៃអាទិត្យរវិវរៈថ្ងៃអាទិត្យពីបាទក្រោយយាមទី3កន្លងហើយដូច្នេះថ្ងៃអាទិត្យយាមនៅពេលថ្ងៃមាន8យាមយប់8យាមក្នុងមួយយប់មួយថ្ងៃមាន10មាន16យាមលោកគ្រូហេតុហំចេះយាមអត់អត់ចេះនោះហ៎អេមែនចឹងទេមកយាមមានតែ1ម៉ោងកន្លះឯងលោកគ្រូមែនយាមចឹងទេមែនយាមលោកគ្រូឯងនិយាយបឋមយាមមជ្ឈមយាមនោះទេមែនទេបច្ចមយាមមែនទេមកយាមវាមានយាមពេលថ្ងៃ8យាមពេលយប់8ក្នុង1ម៉ោងកន្លះគេឲ្យឈ្មោះមកយាមដូចជាចាប់ពីម៉ោង6ដល់ម៉ោង7កន្លះនឹងមកយាមឥឡូវទៅហត់ថ្ងៃច័ន្ទថ្ងៃច័ន្ទពីម៉ោង6ដល់ម៉ោង7កន្លះយាមច័ន្ទបន្ទាប់មកទៀតយាមស្អីយាមអីហ្នឹងទៅវាមាន8យាមយាមយប់ក៏មាន8ដែរអញ្ចឹងគឺក្រោយអំពីយាមទី3នៅថ្ងៃអាទិត្យអញ្ចឹងយើងរើមើលថ្ងៃអាទិត្យទៅយាមទី3ឈ្មោះយាមអីអញ្ចឹងណាប្របាទព្រះរាជាបានថ្វាយសិរិសរិន្ទរតនក្រៀមគឺថ្វាយវត្តដើម្បីប្រគេនប្រសង់ជាវិសុងគៀមចម្ពោះព្រះមហាថៃជាអ្នកប្រាជ្ញមានពនាមថាសិរិសរិន្ទមូលីអ្នកគូយើងចាំផងព្រះថេរមួយអង្គនឹងជាអ្នកប្រាជ្ញនៅក្នុងសម័យចុងអង្គរពនាមថាសិរិសរិន្ទមូលីដោយសក្តិរីករាយប្រនាងអបាសិកាប្រនាមថាសិរិមូលីលក្ខៃលក្ខៃនឹងប្រែថាលក្ខៃនឹងខ្មែរយើងប្រែថាលក្ខនោះមានន័យថាសរីសរីក្តីមិនមែនជាសរីក្តីនៅលើយើងណាលក្ខងវាអាលក្ខងវាលក្ខៃនឹងប្រែសរីញ៉ឹងបានខ្មែរយើងគេថាបំពេញលក្ខបំពេញលក្ខនោះគឺបំពេញសរីលោកគ្រូណាបំពេញសរីព្រោះលក្ខលក្ខនឹងលក្ខៃនឹងប្រែថាសរីចឹងពនាងអបាសិកាមាននាមថាសរិមូលីលីលក្ខៃមានគុណធម៌មានសទ្ធាជាដើមជាអ្នករក្សានៅពរាជលង្ការពនាងអបាសិកាអង្គនេះគឺពរាជាអនុត្រាស់បង្កប់ឲ្យចាត់ចែងកសាងវត្តនៅសរិសរិនរតនក្រៀមនេះព្រមទាំងជីកូនិងស្រះថែមទៀតព្រមទាំងជីកូតែនេះមិញដូចយើងបល័យខុសតិចតដាកៈត
តដាក់តដាក់នឹងគឺថាសពថ្ងៃគេហៅបដាក់បដាក់នឹងលោកគ្រូតដាក់តដាក់នឹងព្រះតែបឹងព្រះតែស្រះហើយដល់សពថ្ងៃអ្នកស្រុកសៀមរាបគេហៅបដាក់បដាក់ប៉ុន្តែពាក្យវិបដាមគឺតដាក់តដាក់ឥឡូវគេហៅតដាក់គេហៅបដាក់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 នឹងគឺបឹងស្រះអាពាត់ជុំវិញចិត្តស្រុកបដាក់នោះអានឹងគឺតដាក់តដាក់នឹងព្រះថាស្រះនឹងឯងព្រះថាស្រះនឹងឯងហើយបានចាត់ចែងជីកស្រះជាគូហើយនៅក្នុងឆ្នាំនៅក្នុងឆ្នាំចន្ទៈយមៈអគិចន្ទៈបូកសរុបទៅ1200ចន្ទៈមលេខ1យមៈមលេខ2អគិមលេខ3ចន្ទៈលេខ1ទៀតអញ្ចឹងនៅក្នុងមហាសក្ការាច1231ព្រះនាងឧបាសិកានេះបានតម្កល់ព្រះពុទ្ធរូបមួយអង្គតាមរាជបញ្ជាព្រមទាំងថ្លៃវត្ថុទាំងឡាយមានទាសាទាសីជាដើមហើយបានចាត់ចែងស្រុកក្រៀមក្រៀមនោះគឺស្រុកដែលយើងហៅថាគៀមភុជក់អីហ្នឹងគឺអ្នកស៊ីស្រុកមេស្រុកមេអីវាដើមនោះអញ្ចឹងគេហៅក្រៀមស្រុកទាំងឡាយមានវលតក្រៀមមានក្រៀមឈ្មោះទុំទាំតលីសត្វតលក្រៀមអ្នកតយៈក្រៀមហ្នឹងគឺថាពួកទាំងអស់ហ្នឹងបានចាត់ចែងទៅជាប្រគេនទៅជាការកសាងវត្តថ្វាយដល់ព្រះសង្ឃឯងព្រះភូបាធិបតីប្រកបដោយធម៌ទ្រង់ត្រាស់ឲ្យចងខេត្តសីមាគឺឲ្យគូផែនទីជុំវិញគ្រប់ទិសហើយថ្វាយវត្តនឹងទៅជាពុទ្ធបូជាហីនិយាយអញ្ចឹងដីនៅសៀមរាបមួយកន្លែងខ្លះនឹងជាប់នេះជាប់ព្រោះនៅស្រុកទាំងអស់នឹងគេថ្វាយទៅជាពុទ្ធបូជាជន់អ្នកស្រុកក៏លើទៅនៅហ្មងមិនទៅនឹងលោកគ្រូហើយអានឹងវាទៅជាគ្រូភ័ណ្ឌណាស្ដេចថ្វាយឲ្យទៅជាពុទ្ធបូជាប្រមាណស្រុកនេះ1 2 3 4 4ភូមិ4ភូមិបាទឲ្យទៅជាពុទ្ធបូជាបាទនៅក្នុងសរិសរិន្ទរតនក្រាមនេះទ្រូមានព្រះរាជបញ្ជាឲ្យចែកខេត្តទាំងឡាយ8ទៀតដល់ជាចកគឺភិក្ខុអ្នកបូជាទាំងឡាយដូច្នេះយើងអាចឃើញថានៅក្នុងពុទ្ធសករាជ1839គឺសករាជ1196ក្នុងរាជព្រះបាទស្រីន្ទ្រវរ្ម័ននេះខ្មែរយើងមានប្រសង់ជាអ្នកប្រាជ្ញពុទ្ធសាសនាជាច្រើនហើយពុទ្ធសាសនាថេរវាទនឹងរីកចម្រើនជាច្រើនដែលដឹកនាំដោយព្រះមហាថៃជាអ្នកប្រាជ្ញប្រនាមថាសរិសរិន្ទមូលីអញ្ចឹងតាំងអំពីរជ្ជកាលនៅមកពុទ្ធសាសនាបែបថេរវាទនេះក៏កាន់តែរីកចម្រើនខ្លាំងឡើងហើយបន្តិចម្ដងបន្តិចម្ដងដោយអំណាចពុទ្ធសាសនាដែលត្រូវបានទទួលនេះដែលយើងបានឃើញមួយចំណុចទៀតលោកគ្រូមួយចំណុចទៀតដែលខាងក្រោយមកនេះខាងក្រោយមកមានប្រធារៈប្រមាណអង្គដែលទៅសិក្សាពុទ្ធសាសនានៅឯស្រីលង្កាមិនត្រឡប់មកវិញនៅក្នុងពុទ្ធសករាជ1900ជាងអានេះវានៅក្នុងខាងក្រោយសម័យកាលនេះឯងដូចជាតាមកពុទ្ធសាសនាថេរវាទមានហើយនៅក្នុងស្រុកខ្មែរយើងតាំងអំពីនៅក្នុងសម័យជ័យវរ្ម័នទី7ឬក៏កញ្ចុងប្របាទជ័យវរ្ម័នទី7ទើបធ្វើឲ្យពុទ្ធសាសនាដែលមានអាយុកាល100ឆ្នាំជាងជិត200ឆ្នាំដែលយើងអាចឃើញព្រឹត្តិការណ៍នៅក្នុងសម័យរបស់ប្របាទស្រីន្ទ្រវរ្ម័នរួមនឹងឯកសាររបស់លោកជីវតកួនដែលបានប្រសេជាប់តកតើនៅក្នុងរឿងហ្នឹងអញ្ចឹងពុទ្ធសាសនាចាប់ផ្ដើមរីកចម្រើនខ្លាំងឡើងហើយជាពុទ្ធសាសនាបែបស្រីលង្កាហ្នឹងឯងវក្រណថាចាប់ផ្ដើមប្រសេកម្ពីធោអាអីវាមិនទាន់ច្បាស់លាស់អីមែនទេជាសត្រាអីមិនទាន់ច្បាស់លាស់មែនទេប៉ុន្តែយើងនឹងមានការទទួលឥទ្ធិពលព្រះពុទ្ធសាសនាមកអំពីស្រីលង្កាបន្ថែមទៀតតាមរយៈប្រធារៈប្រណិម
ព្រះមហាញាណសទ្ធិនៅក្នុងពុទ្ធសករាជ1900ជាងអានឹងតិចទៀតយើងនឹងបានសិក្សាមើលថាតើកំឡុងឆ្នាំពីសម័យព្រះបាទសេស្រិន្ទ្រវរ្ម័នរហូតដល់ពុទ្ធសាសនាប្រថេរតរៀននៅស្រីលង្ការយៈកាលប្រមាណឆ្នាំនឹងគ្នាចន្លោះគ្នាលោកគ្រូណាតើពុទ្ធសាសនាស្រីលង្ការបន្ថែមទៀតធ្វើឲ្យរីកចម្រើនរហូតមកដល់សម័យបច្ចុប្បន្នស្ដាយដែរម៉ោងដល់ទៀតហើយលោកគ្រូឯងលោកគ្រូស្ដាប់អញ្ចឹងទៅវាជក់ជក់ចិត្តដល់ជក់ចិត្តម៉ោងដល់ហើយពុទ្ធបរិស័ទអត់ជួយលុយសាយធေါ်អត់ស្ដាប់បានស្ដាប់ទៀតហ្នឹងពុទ្ធបរិស័ទអើយឥឡូវដូចអត់លុយសាយធေါ်ប៉ុន្មានទេបើមានឱកាសជួយផងទៅក្រែងបានស្ដាប់ធေါ်បានយូរណាស្ដាប់ប្រវត្តិរឿងរ៉ាវអ្នកខ្លះកំពុងចំហមាត់ស្ដាប់អីលោកគ្រូចេះតែនិយាយមិនចេះនិយាយនិយាយមែនទេណារឿងប្រវត្តិមែនទេមែនមែនអត់និយាយលេងហ៎មែនទៅប្រឌិតអីអង្គុយប្រឌិតមើលពួកផ្សាយស្អាតអីទៅដើរគិតមកនិយាយអីអត់ទេជារឿងពិតពិតបានប៉ុន្តែអ្វីដែលប្លែកលោកគ្រូច័ន្ទហួរទោះបីជាពុទ្ធសាសនាថេរវាទយើងបានមករីករុងរឿងចម្រើនពិតមែនប៉ុន្តែមានពុទ្ធសាសនាមួយបែបទៀតដែលកំពុងតែរីករស់រុងរឿងចម្រើនដែរគឺព្រះពុទ្ធសាសនាប្រមន្តអាគមគាថាណែវាកំពុងប្រជែងគ្នាទោះបីជាពុទ្ធសាសនាថេរវាទមកអញ្ចឹងមែនប៉ុន្តែមានពុទ្ធសាសនាមួយទៀតដែលកំពុងមានកម្លាំងថយចុះដោយអំណាចពុទ្ធសាសនាថេរវាទកំពុងតែលូតចម្រើនឡើងអញ្ចឹងពុទ្ធសាសនានិកាយមួយគេហៅថាសថវរៈឬនិកាយមន្ត្រយានជានិកាយប្រើប្រាស់មន្តអាគមគាថាចាយន់ចាកថានឹងដូចមាននៅសិលាចារឹកមួយគេសេយន់ផ្កាឈូកនៅពីខាងលើគេទៅសេប៉ុន្តែយន់នឹងយូរហេតាំងអំពីសតវត្សទី7វាជិត2000ឆ្នាំអសរកណ្ដាលតខៈហើយគេដាក់ប្រច័ណ្ឌរូបប្រច័ណ្ឌមកហើយបានរូបព្រះអាទិត្យទៅលើខៈខៈនេអាអ៊ីសៈសៈប៉ុណ្្នឹងដៃតែមិនដឹងទេប៉ុណ្្នឹងគឺយូរហើយមុនអាគមគេហ្នឹងនៅផ្ទាំងថ្មមួយយូរហើយតាំងពីសតវត្សទី7ម៉េះចូលជិត2000ឆ្នាំមិនដឹងថាម៉េចទេប៉ុន្តែនិកាយប្រើព្រះមុននឹងវាកំពុងតែរីកចម្រើនដែរពីព្រោះបុគ្គលអ្នកដែលស្រឡាញ់ធម៌វិន័យប្រព្រឹត្តទៅដើម្បីជីវប្រយោជន៍រួចផុតចាក់ទុកនឹងត្រូវការប្រពុទ្ធសាសនាសុទ្ធសាធដូចជា3ដកអធិកថាដីកាប៉ុន្តែប្រជាជនជាសាមញ្ញដោយច្រើនដែលត្រូវការរស់នៅរឿងបច្ចុប្បន្ននេះឬក៏រឿងអ្វីអ្វីគឺត្រូវការទៅលើរឿងការប្រើប្រាស់មុនហើយមុននៃគេចូលចិត្តប្រើប្រាស់គឺមុនធារណីអញ្ចឹងវិពុទ្ធសាសនាកំពុងប្រជែងគ្នាពីប្រពុទ្ធសាសនាគឺប្រពុទ្ធសាសនាថេរវាទមកពីស្រីលង្កានិងប្រពុទ្ធសាសនាបែបប្រើប្រាស់មុនអាគមនៅស្រុកខ្មែរក៏កំពុងប្រជែងគ្នាឥឡូវដើម្បីឲ្យយើងដឹងអំពីរឿងពុទ្ធសាសនាប្រើប្រាស់មុនអាគមហើយនិងពុទ្ធសាសនាប្រើប្រាស់បែបថេរវាទនឹងត្រូវប្រជែងគ្នាណាពុទ្ធបរិស័ទត្រូវរង់ចាំស្ដាប់នៅថ្ងៃច័ន្ទបន្តទៀតព្រោះម៉ោងដល់ហើយមិនចឹងលោកគ្រូណាបើមិនស្ដាប់អត់ដឹងរឿងលោកគ្រូណាអាចថ្ងៃច័ន្ទអង្គារពុទ្ធក្រៃបើពុទ្ធបរិស័ទស្ដាប់នឹងយល់ហ្មងយល់បែងចែកពុទ្ធសាសនាប្រើមុនហើយពុទ្ធសាសនាថេរវាទនឹងយល់ឡើងច្បាស់ហើយខ្ញុំនឹងនិយាយភាពអាកំបាំងមួយចំនួនឲ្យស្ដាប់ដែលយើងមិនបានដឹងហ្នឹងហើយអញ្ចឹងនៅក្នុងវេលាការនេះខ្ញុំបកណាខ្ញុំតំណាងពុទ្ធិកម្មដិតសភាសូមថ្លែងអំណរគុណចំពោះពុទ្ធបរិស័ទ
លោកតាលោកយាយទាំងអស់ដែលតែងតែចូលរួមជួយឧបត្ថម្ភការផ្សាយប្រធរការបោះពុំសិភៅធរការរសេសិភៅធរឥឡូវដសេបានច្រើនណាទៀតហើយកំពុងកម្រងធ្វើប្រហែលជា100មុខទៅទៀតពុទ្ធបរិស័ទជួយផងបាទជួយផងខ្ញុំប្រកាសណាខ្ញុំមិនចេះហ៊ានសុំអីមកធ្វើបន់ផ្កាទេខ្លាចពុទ្ធបរិស័ទឌីលថាធ្វើតែបន់ផ្កាចោះឡើងអត់ជួយអីចេះណាចឹងគឺមានពុទ្ធបរិស័ទជួយផ្សាយពធផងហើយតាំងនាមពុទ្ធកម្មដុតភាសូមថ្លែងអំណរគុណណាសូមពុទ្ធបរិស័ទបានប្រកបដោយអាយុវណ្ណៈសុខៈបល័កសូមឋិតនៅក្រមមលប់នៃបរតនត្រ័យជាបុគ្គលសមាទិដ្ឋិរហូតបានកោរុយផុតចាក់ទុកដែលអំណាចការប្រតិបត្តិតាមប្រធោព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធខ្ញុំប្រកាសថាខ្ញុំទាំង3នាក់សូមនមស្ការក្រាបថ្វាយបង្គំនិងសូមជម្រាបលាតាពេសាកាសូមថ្លែងអំណរប្រគុណនិងអរគុណដ៏ជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់ស្ដាប់នៅកម្មវិធីមង្គលជីវិតតាមគន្លងព្រះពុទ្ធសាសនារបស់ពុទ្ធិកបណ្ឌិតសភានៃសកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាសូមប្រកាសណាគ្រប់ព្រះអង្គពុទ្ធបរិស័ទនិងយុវជនគ្រប់រូបរងចាំស្ដាប់រៀងរាល់ថ្ងៃតាមពេលវេលានិងម៉ោងដរដែរសូមសត្វលោកទាំងឡាយបានប្រកបដោយសេចក្តីសុខជានិច្ចនិរន្តររៀងទៅសូមអរប្រគុណនិងអរគុណ